ແລະກະລາກໍໄທ4 ព្រឹត្តិការណ៍កីឡាផ្សេងៗទៀតដូចជាការប្រកួតបាល់ទាត់អីទាត់បាល់ទាត់ដែលពេញនិយមបាល់ទះឬប្រភេទកីឡាដែលពេញនិយមរបស់ប្រជាប្រដ្ឋខ្មែរជាច្រើនទៀតដើម្បីធ្វើយ៉ាងណាឲ្យខ្លាយទៅជាទូរទស្សន៍ដែលសម្បូរដោយព្រឹត្តិការណ៍កីឡាបំផុតហើយឥឡូវនេះសូមតាមដានទស្សនាការប្រកួតបាទរវាងអ្នកទាំងពីរក្នុងការវគ្គសន្សំពិន្ទុ មនសមេតជាមួយនឹងកកកម្ពុជាបង្គោលក្រហមហៅក្រចាំងបង្គោលខៀវកីឡាករថៃបាទអ្នកទាំងពីរសិតតែអ្នកដែលមានប្រវត្តិប្រកួតច្រើនដងគេហៅថាខ្លាចាស់តែមិនដឹងថាជាកូនរិលហើយមិនទាន់រិលមិនដឹងទេអញ្ចឹងសូមតាមដានទស្សនាឥឡូវនេះកំពុងតែទឹកទី1បាទលោកអញ្ញាកណ្ដាលបាទលោកសឹងសេរិតកំពុងតែបញ្ជីឲ្យបន្តឲ្យកីឡាករទាំងពីរប្រកួតបាទទាត់ជើងក្រោមរបស់សមេត មិនត្រូវបាទខាវក្រចាំងថយផុតសមេតគាត់ទាត់មកជើងមកកណាត់ដៃឆ្វេងយឡូមួយហើយមួយទៀតហៅក្រចាំងនៅតែអោនក្បាលចូលក្រចាំងកំពុងតែរកចន្លោះដូចគ្នាមនសមេតចេះតែយឡូបដាបដាបាទទាត់ខាងក្រោមផងបាទធាក់ជើងឆ្វេងរបស់ខាវក្រចាំងសមេតក៏សងជើងស្ដាំទៅវិញដែរតែមិនទេមិនត្រូវគួរដៅដូចគ្នាបាទក្រចាំងក៏សងដៃឆ្វេងសងមកវិញសមេតនៅតែសម្លឹងរកឱកាស បាទថាតើត្រូវលេងច្រកណាបាទគេហៅថាស្នៀតប្រយុទ្ធជាច្រើនរបស់សមេតគេហៅថាអ្នកដែលសម្បូរក្បាច់ប្រយុទ្ធមិនចេះរីងស្ងួនបាទដល់កាលណាមានចន្លោះគឺគាត់ដាក់កន្លែងហ្នឹងឥឡូវនេះកំពុងតែរកឱកាសថាតើសោកនៅកន្លែងណាបាទទាត់មកជើងស្ដាំរបស់សមេតធ្វើឲ្យក្រចាំងថយក្រោយផ្ងាក់ប៉ុន្តែមិនអីទេបន្តការប្រកួតទៀតជើងក្រោមចលោជើងក្រោមរបស់សមេតជើងក្រោមមួយទៀតត្រូវមកជង្គង់បន្តិចរបស់ក្រចាំង សមេតនៅតែចលោក្រចាំងនៅតែចលោជើងឆ្វេងចាប់ជាប់បាទសមេតចាប់ជើងជាប់តែមិនអីទេបន្តការប្រកួតទៀតបាទចលោជើងឆ្វេងរបស់សមេតសមេតវាយខាងក្រោមណៃឆ្វេងបាទទាត់ជើងធាក់ជើងឆ្វេងទៅទៀតខាងក្រចាំងចូលប្រើកណាប់ដៃសមេតរុញចេញទៅវិញបន្តការប្រកួតទៀត មេតសមេតប្រើកែងទៅវិញសងយ៉ាងមានប្រសិទ្ធភាពគួរសមបន្តការប្រកួតទៀតចាប់ទឹកទី1ទឹកទី2រ៉ាំធូបាទទឹកទី2កាសាច់ដុំក៏ក្តៅរៀងខ្លួនហើយបាទមកជើងឆ្វេងមកជើងស្ដាំរបស់សមេតលាន់សូវតែផ្លាប់ប៉ុន្តែកាក់ចាំងក៏សងជើងអើមួយកែងរបស់សមេតធ្ងន់ណាស់យ៉ាងម៉េចកែងឆ្វេងរបស់មនសមេត 4 អាយ៉ាពិតជាមិនលឿនដូចភ្លេងបន្ទោមែនមនសមិទ្ធកែងភ្យុះសង្គរាបន្តការប្រកួតបាទចូលភ្លាមមនសមិទ្ធរត់ចូលថាប្រើកែងមួយភ្លឹបភ្លាមកែងឆ្វេង បាទមកកែងនេះពិតជាធ្ងន់ចំគោលដៅល្អណាស់បាទណែនហ្មងបន្តែបាទមើលរូបភាពយឺតកន្លែងចុងក្រោយនេះចូលទៅកែងមកកែងឆ្វេងរបស់មនសមេតនេះធ្ងន់មែនទែន
Bungkul kerhong, kalau kau Morn Sameth, cina bungkul kiu, dari bungkul kiu sunlap dengan nong tek tipi.